នេះគូសស៊ីស្អាតជុំឡងស្អាតចឹង អេពេលនេះទ្រូទ្រូអីគេធម្មតាគេអានថាម៉េច ហឹមស្អាតណាស់ បើទ្រូស្មីបើទ្រូនេះទ្រូទ្រូបងទ្រូ ជុំកន្លងបាសរូមខ្ញុំកាន់បាសរូមនេះនេះបហូតថ្នោតអូយរៀបចំយកទៅស្រូបហើយសូមឲ្យមានលៀបជ័យហេងហេងខាងនេះមាននាងពួនខាងនេះធម្មតាពទាបាន2ហ៊ុន5ផងស្ទើរតែដុះម្រះស្អាតម្រះតិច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 ខាងនេះបហូតថ្នោតខាងនេះបហូតថ្នោតហើយម្រះនេះម្រះគេកបាត់មកទៅហឹងដែរនេះនេះកបាត់ទាំងអស់ម្រះម្រះនេះមកអេមតែខ្នាយអត់មាននឹងពួនទេតែស្អាតតែបហូតថ្នោតខាងនេះបហូតថ្នោតហើយនេះក៏កោងអសរស៊ីមកទៅហឹងដែរនេះហើយមាននឹងពួននេះកោងអសរស៊ីមកទៅហឹងដែរស្អាតហើយមាននឹងពួនដូចគ្នាពិសេសសូមឲ្យមានលៀបមានជ័យហេងហេងសុខចម្រើនទីបហូតថ្នោតគូបហូតថ្នោតនេះដុំរះទាំងអស់ថ្មសលៀងមិនជាស្អាតទេតែមាននឹងពួនពិសេសហើយនិយាយសំលៀងផ្លាច់មុខជ្រៅជ្រៅនឹងពួនមួយអង្គនៅក្នុងនេះរៀបចំយកទៅស្រូបហើយ